ធ្លាប់តែតប chat ភ្ញៀវជំរាបសួរបងសួស្ដីបងច្រើនពាក្យថាសួស្ដីដូចមិនសូវនិយាយទៀតនិយាយតែជំរាបសួរបងអីអញ្ចឹងតតែទិញគេម្ដងមិនដឹងថាគេនិយាយអត់ដូចយើងទេនិយាយចេញមកដូចកបត់កបត់ដូចមិនចង់លក់អីយើងមិនដឹងឬក៏ត្រឡប់គាត់និយាយអញ្ចឹងឬក៏មិនមិនដឹងតទិញទៅសួរតម្លៃគេលក់មិនបងគេនិយាយដាក់តែតម្លៃអញ្ចឹងទៅគេអត់មាននិយាយថាអូតម្លៃប៉ុណ្ណេះប៉ុណ្ណេះបងអត់អញ្ចឹងបានថាបងបងអ្នកលក់មួយចំនួនអីគួរកែតម្រូវកន្លែងហ្នឹងទៅបើមិនបាននិយាយជំរាបសួរបងទេក៏និយាយសួស្ដីបង Hello បងធម្មតាក៏បានដែរគេសួរតម្លៃសួរអីចឹងទៅថាតម្លៃប៉ុណ្ណេះប៉ុណ្ណេះចឹងទៅបងគេបានហើយបងអើយកុំនិយាយរបៀបកបត់កបត់អីអញ្ចឹងទោះបីបងលក់តម្លៃធូរជាងកន្លែងគេក៏ដោយក៏អត់មានអារម្មណ៍ទិញដែរបងនិយាយខ្ញុំលក់រាល់ថ្ងៃនេះភ្ញៀវ chat មកខ្ញុំនិយាយសិតតែជំរាបសួរណមិនមែននិយាយកបត់កបត់ចឹងទេ ចឹងសម្រាប់បងប្អូនដែលត្រូវការកំងបាយម្រះប្រាក់អាចកំងបានទិញទៅមួយឈុតក៏មានសេវាកម្មនឹងជូនដែរតម្លៃធូរហើយប៉ាក់ម៉ានច្រើនមកឆ្អែតមកតង់ពូជូនភ្ញៀវហ្មងសម្រាប់បាយខែគឺនៅទទួលដាក់ធម្មតាណាបាយខែរស់មហូបសេរីចង់ញ៉ាំម្ហូបអីរើសម្ហូបហ្នឹងទៅហើយផ្លាស់ប្ដូរម្ហូបរាល់ថ្ងៃទៀតអាចសាក់សួរព័ត៌មានបានណា។